ច្រើនពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិណាទាំងក្នុងប្រទេសក្រៅប្រទេសពូននេះគឺជាទិដ្ឋភាពនៅក្នុងទីបរិវេណវត្តព្រៃមេតាធម្មជាតិភូមិពោមាសភូមិស្រែច្រាបឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបងក៏ហើយកន្លែងនេះគឺយើងកំពុងតែដំណើរការកសាងបន្ទប់ទឹកនិងបង្គន់អនាម័យបងហើយបានបច្ច័យពេញញោមស្រីសុផារីពេញញោមស្រីសុផារីនៅទីក្រុងឡុនដុនបងប្រទេសអង់គ្លេសញោមមានសទ្ធាជ្រះថ្លាបានចូលបនជួយកសាងពលប្រគួនអនាម័យនិងបន្ទប់ទឹកមួយដូចញោមឃើញហើយនេះកំពុងតែដំណើរការកសាងហើយនឹងចូលបនកសាងព្រះពុទ្ធរូបមួយព្រះអង្គផងដែរបងពលហើយបន្ទប់ទឹកនិងប្រគួនអនាម័យនេះលោកកំពុងតែកសាងមាន3បន្ទប់បងមាន3បន្ទប់អូនេះចានចានមង្គលបើពើមិនទាន់រួចរាល់នៅឡើយទេច្រើនពើពើអរគុណញោមស្រីសុផារីណាញោមស្រីសុផារីពីទីក្រុងឡុនដុនប្រទេសអង់គ្លេសបើដែលញោមមានសទ្ធាជ្រះថ្លាបានចូលបន់ជួយកសាងបន្ទប់ទឹកនិងបង្គន់អនាម័យមួយហើយនឹងជួយកសាងប្រពុតរូបមួយព្រះអង្គចំនួន400ដុល្លារផងដែរហើយបន្ទប់ទឹកនេះគឺមានខ្ទង់ចំណាយគឺចូលបាជាង1000ដុល្លារបងសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសពូននេះគឺជាទិដ្ឋភាពនៃដំណើរការកសាងបន្ទប់ទឹកនិងបង្គន់អនាម័យដែលដឹកនាំកសាងដោយប្រតិជនព្រំធម្មជាតិក៏ដូចជាអង្គខ្ញុំប្រកាសនាថ្មភាពលួនសុវត្ថិដែលបានអំពាវនាវបណិបាតញាតញោមហើយក្នុងនោះញោមសុផារីពីទីក្រុងឡុនដុនប្រទេសអង់គ្លេសណាព្រមទាំងគ្រូសាញោមមានសទ្ធាជ្រះថ្លាជួយកសាងបន្ទប់ទឹកនិងបង្គន់អនាម័យមួយនៅទីនេះហើយនឹងចូលបន់កសាងព្រះពុទ្ធរូបតម្កល់ទុកក្រោមដើមឈើណាប្រៃឈើដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សសត្វណាទឹកដីព្រៃឈើតរៀងទៅច្រើនពោហើយចំនួន400ដុល្លារផងដែរ
អញ្ចឹងថ្ងៃនេះគឺជាថ្ងៃ12ឧសភា2019គឿបជូនប្រតិជនធម្មជាតិលោកប្រារព្ធកម្មវិធីបុណ្យមួយឈ្មោះថាបុណ្យរំលឹកខូបណាបុណ្យរំលឹកខូបប្រៃវត្តប្រៃមេត្តាធម្មជាតិអូជាគម្រប់20ឆ្នាំអញ្ចឹងមានន័យថាលោកគង់នៅទីនេះកន្លែងនេះគឺចំនួន20ឆ្នាំមកហើយច្រើនពោគឺការដែលលោកគង់នៅទីនេះចំនួន20ឆ្នាំនេះធ្វើឲ្យដីតំបន់នេះណាទីនេះកន្លែងនេះបានគង់វងຕົកជាប្រយោជន៍ຕົកជាសេចក្តីសុខសេចក្តីចម្រើនដល់ប្រៃឈើដល់សត្វប្រៃអូជាសម្បត្តិរឿតសម្បត្តិជាតិសម្បត្តិសាសនាច្រើនពោហើយក្រៅពីនោះញាតិញោមដឹងហើយថាប្រៃដែលមិនមានការអភិរិយដីដែលពុំមានការអភិរិយថែរក្សាការពារគឺនឹងคลายទៅជាដីឯកជនដោយការរករៀនទន្ទ្រានកាន់កាប់ឬក៏ដោយសារការវិនិយោគផ្សេងផ្សេងដែលគេហៅថាផ្ដល់ដីសម្បទានសេដ្ឋកិច្ចណាដល់ក្រុមហ៊ុនរាប់ម៉ឺនហិកតាអញ្ចឹងទៅតែដល់ឡាយដីនេះនៅសល់ប្រមាណជា2-300ហិកតានៅជុំវិញនេះគឺលោកហៅថាវត្តប្រៃមេតាធម្មជាតិពូហ្នឹងហើយហើយលោកគង់នៅទីនេះចំនួន20ឆ្នាំហើយច្រើនពូដូច្នេះកាលពីមុនកាលពី20ឆ្នាំមុនតំបន់នេះគឺតំបន់ប្រៃក្រាស់ប្រៃស្រោងណាតាំងពីភ្នំអរ៉ាល់មកដល់ឥឡូវនេះគឺវារដាក់រដប់វាដាច់វាដាច់ណាដោយក្រុមហ៊ុនឈូសឆាយដាំដាំទៅជាគេហៅថាចំការអំពៅណាក្រុមហ៊ុនចំការអំពៅជាដើមហើយដោយឡែកដីនៅសល់មកទីនេះកន្លែងនេះនឹងឯងដែលលោកថែរក្សាទុកជាជំរកសត្វព្រៃពោលហៅថាវត្តព្រៃមេត្តាធម្មជាតិនោះអញ្ចឹងទីនេះកន្លែងនេះខ្វះខាតច្រើនច្រើនពោបើគិតពីកត់អត់មានទេពហីអត់មានទេហើយដែលហើយទៅសូម្បីតែប្រគួនអនាម័យហ្នឹងក៏វេទនាដែរអញ្ចឹងហើយបានជាខ្មែរជួយខ្មែរជាហោហែអាត្មាភាពក៏តែងតែមកជួយនៅទីនេះទោះបីតិចច្រើនក៏ចេះតែមកជួយណាតាំងពីយើងទិញកោយួនដើម្បីជីកល្បាតព្រៃដឹកសម្ភារៈផ្សេងផ្សេងកន្លងមកហើយនឹងការកសាងបន្ទប់ទឹកបង្គន់អនាម័យនិងការជួលបន់កសាងសាលាបន់សាលាសមាធិនៅខាងនោះជាហោហែផងដែរច្រើនពោអញ្ចឹងអបអសាទរនិងអនុមោទនាបុណ្យខូបគម្រប20ឆ្នាំនៃវត្តព្រៃមេត្តាធម្មជាតិភូមិពោមាសឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺនាថ្ងៃ12ឧសភា2019ប្រសុំអនុមោទនាបុណ្យញាតិញោមហើយអរគុណញោមសុផារីណាញោមសុផារីនេះគឺទិដ្ឋភាពបន្ទប់ទឹកនិងប្រគួនអនាម័យមាន3បន្ទប់ព្រោះកំពុងតែដំណើរការកសាងមិនទាន់រួចរាល់នៅឡើយទេចឹងបើញាតិញោមមានសទ្ធាជ្រះថ្លាជាហោហែក្នុងការចូលបុណ្យព្រោះក្នុងការចូលបុណ្យកសាងព្រះពុទ្ធរូបក្តីចូលបុណ្យកសាងបន្ទប់ទឹកបង្គន់អនាម័យក្តីព្រោះនេះញាតិញោមឃើញហើយអូនេះលូសម្រាប់បង្ហូរកាកសំណល់ចូលណាកន្លែងស្តុកកាកសំណល់មាន3
ងនេះតតិភាពពីខាងក្រោយញោមមាន3បន្ទប់ព្រោះមិនតន់រួចរាល់នៅឡើយទេច្រើនពោតែអរគុណណាស់ដែលញាតិញោមជាម្ចាស់ទានប្រធានដើមបុណ្យនៃបានចូលបុណ្យគឺញោមស្រីសុផារីញោមស្រីសុផារីពីទីក្រុងឡុនដុនប្រទេសអង់គ្លេសបងញោមមានសទ្ធាជ្រះថ្លាចូលបុណ្យបន្ទប់ទឹកនិងមង្គលអនាម័យនេះប្រមាណជាជាង1000ដុល្លារផងដែរច្រើនពោអូនេះក៏រោក៏រោបើបន្ទប់ទឹកនិងបង្គួនអនាម័យនេះគឺបានបនបានអានិសង្ឃឆានណាស់ញាតិញោមពេលយើងមកធ្វើបនធ្វើទៀនគឺត្រូវការប្រើប្រាស់ណាបើបង្គួនអនាម័យត្រូវការមុជទឹកពោសពគ្រប់ប្រការដូច្នេះហើយបានថាការធ្វើបុណ្យកសាងបន្ទប់ទឹកនិងបង្គន់អនាម័យនេះគឺបានបុណ្យច្រើនច្រើនពោពួកអរគុណប្តេជ្ញគុណញ៉ទេមនីពីវត្តពុទ្ធរៀងសៃនៅទីក្រុងដាន់បូរីរដ្ឋកណាត់ខាត់សហរដ្ឋអាមេរិកដែលលោកបានចូលបុណ្យក្នុងថ្ងៃនេះ100ដុល្លារហើយថ្មបានចាត់ចែងទិញទួងជ្វាលីប្រមាណជា50ទួងបងក្នុងពិធីបុណ្យខូបគម្រប់20ឆ្នាំនៃវត្តប្រៃមេត្តាធម្មជាតិបងហើយថ្មភាពលួនសវាតក៏បានលះបង់នៅបច្ច័យប្រមាណជា200ដុល្លារផងដែរដើម្បីចូលបុណ្យណាក្នុងដំណើរការនៃកម្មវិធីបុណ្យខូបគម្រប់20ឆ្នាំវត្តប្រៃមេត្តាធម្មជាតិនេះផងដែរច្រើនពងពោច្រើនពងញាតិញោមពុទ្ធបរិស័ទសូមអនុមោទនាបុណ្យខូបគម្រប់20ឆ្នាំណានៃវត្តមេត្តាធម្មជាតិភូមិពោមាសឃុំក្រពាំងជោស្រុកអរាលខេត្តកំពង់ស្ពឺនាថ្ងៃ12ឧសភា2019នេះច្រើនពោហើយយើងក៏បែរចូលរួមណាថែរក្សាការពារទឹកដីព្រៃឈើសត្វព្រៃនានានៅក្នុងប្រទេសកម្ពុជាឲ្យបានគង់វងតរៀងទៅដើម្បីជាផ្លូវណាមកនៅសេចក្តីសុខសេចក្តីចម្រើនណាដល់ទឹកដីព្រៃឈើមនុស្សសត្វទាំងអស់គ្នាច្រើនពោហើយសមនមោទនាចូលរួមជួយកសាងទីសេនាសនៈទាននៅទីនេះផងច្រើនពោដែលកំពុងតែមានដំណើរការកសាងដូចជាការកសាងសាលា
សាលាបនសាលាសមាធិពូនៅខាងនោះកំពុងតែដំណើរការចរានពោមិនទាន់រួចរាល់នៅឡើយទេចរានពោហើយក៏ទីនេះក៏ខ្វះខាតច្រើនដែរដូចជាបន្ទប់ទឹកបង្គន់អនាម័យអូផ្សេងផ្សេងហើយកន្លែងនេះគឺមិនទាន់មានគេហៅថាកុដិសាលាព្រះវិហារអីដោយវត្តនានានៅក្នុងប្រទេសកម្ពុជាទេក៏ប៉ុន្តែអ្វីដែលយើងគូកោតសរសើរគុណសម្បត្តិរបស់លោកគឺលោកបានការពារប្រៃឈើនៅទីនេះឲ្យបានគួងវងច្រើនពោអូញាតញោមឃើញដើមនេះស្អាតដើមអីចេះដើមនេះអូសត្វដោះជាលក្ខណៈធម្មជាតិអត់មានណាដាំទេច្រើនពោអត់មានណាដាំទេញាតញោមមើលវាដោះឯងពោច្រើនពោស្អាតណាពោមានប្រៃឈើគឺមានសត្វប្រៃពោមានប្រៃឈើគឺមានជីវិតរស់នៅណាគឺទាំងជីវិតមនុស្សក៏រស់នៅត្រូវការពឹងប្រៃឈើទាំងជីវិតសត្វក៏រស់នៅត្រូវការពឹងប្រៃឈើហើយដោយហោចទៅសំបីតែជីវិតរបស់អរុគទេវតាណាភូមិទេវតាក៏ត្រូវការរស់នៅដោយពឹងប្រៃឈើផងដែរអញ្ចឹងបានថាយើងក៏បីចូលរួមជាហោហែក្នុងដំណើរការខ្មែរជួយខ្មែរក៏ខ្មែរជួយខ្មែរការពារទឹកដីប្រៃឈើកសាងផ្លូវថ្នល់ម្ដងស្ពានសាលារៀនវត្តអារាមផ្សេងផ្សេងច្រើនពោហើយដូចជាក្នុងថ្ងៃនេះជាដើមគឺជាពិធីបុណ្យពោពិធីបុណ្យគម្រប់ខួប20ឆ្នាំណា20ឆ្នាំនៃការដែលព្រះតេជគុណព្រះអង្គព្រំធម្មជាតិលោកបានគង់នៅទីនេះចំនួន20ឆ្នាំហើយហើយដោយសារតគុណបុណ្យព្រះសង្ឃបានជួយស្រោចស្រង់ទឹកដីព្រៃឈើសត្វព្រៃនៅទីនេះបើកុំតែបានព្រះសង្ឃក៏ប្រហែលជាព្រៃឈើដ៏ល្អផូរផង់ក៏នឹងអាចបាត់បង់ព្រោះដូចយើងដឹងស្រាប់ហើយគឺទីណាដែលគ្មានការអភិរក្សថែរក្សាការពារទីនោះគឺតែងតែមានការបាត់បង់ប្រពុតលោកសម្ដែងអំពីអរកសម្បទាគឺដល់ព្រមដោយការចូលរួមថែរក្សាការពារបើយើងគ្មានការថែរក្សាការពារទ្រព្យសម្បត្តិជាតិក្ដីទឹកដីប្រៃឈើឬក៏ទ្រព្យសម្បត្តិផ្ទាល់ខ្លួនក្ដីក៏អាចបាត់បង់ដែរច្រើនពោដូច្នេះយើងក៏បីរួមគ្នាថែរក្សាការពារឲ្យបានគង់វងពោហើយព្រឹកនេះក៏យើងសង្កេតឃើញមានព្រះសង្ឃពុទ្ធបរិស័ទណាបាននិមន្តនឹងអញ្ជើញមកពីទីជិតទីឆ្ងាយដើម្បីមកចូលរួមធ្វើពិធីបុណ្យខួបគម្រប20ឆ្នាំច្រើនពោនៃវត្តព្រៃមេត្តាធម្មជាតិភូមិពោមាសឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺច្រើនពោ